ស្ថិតនៅរសៀលថ្ងៃ3កើតខែអាសត់ក្រោយពីបានសែនដូនតារួចខ្ញុំករណាគឺសូមបន្តនៅវីដេអូនេះដើម្បីនឹងចែកជូនទៅដល់គុលបុត្រកុលទេដាខ្មែរកម្ពុជាក្រមនិយាយរួមនិយាយដល់ឡែកគឺនៅខេត្តប្រតប៉ាំងដោយខ្ញុំករណាយល់ឃើញថាយុវជនទាំងប្រសងទាំងក្រហមសិក្សារៀនសូត្របានឋានៈបានទៅនៅក្នុងវត្តហើយក្នុងការសិក្សារៀនសូត្រនេះទៀតសូត្រគឺពិបាកក្នុងការជាវសៀវភៅក្បួនខ្នាតបើយើងចង់ជាវនៅសៀវភៅលុត្រាទេសៀវភៅនឹងនាំមកពីស្រុកខ្មែរពីប្រទេសកម្ពុជាទៅសម្បូរទៅសម្បូរហើយយើងនៅនេះក៏មានលក្ខណៈមួយលំបាកយ៉ាងไรដើម្បីកុំឲ្យមានការលំបាកក្នុងករណីដោយមានអំណងថាចាស់បានបណ្ណានឹងលើកឡើងយកមកចែកកម្លែកដល់បងប្អូនយើងដែលចង់សិក្សានៅក្នុងអក្សរសាស្ត្រតែមិនមែនអះអាងថាជាណាត់ប៉ុនប្រសពឬក៏ថាវែកញែកនៅអក្សរសាស្ត្រនោះទេក្រនថាបានតិចតួចដូចស្ដើងក្រនជាងអត់អញ្ចឹងយកមកដែលកម្លាំងដល់ប្រសងនឹងយុវជនខ្មែរក្រមគឺកម្ពុជាក្រមយើងដល់ឡែកគឺមេខេតប្រតប៉ាំងតាំងមក143វត្តដែលមានអំណងចង់សិក្សាជាមួយនឹងខ្ញុំករណីជាកម្មាធិការវត្តអូត្រាវនេះសូមជើញចូលទាំងអស់គ្នាតែមិននឹងក្នុងការសិក្សារៀនសូត្រខ្ញុំករណីសូមជូនដំណឹងថាពេលដែលស្ដាប់នៅវីដេអូនេះហើយសូមកុំអល់ជឿកុំអល់ជឿឲ្យសោះមិននឹងជឿគឺយើងបើចូលនៅចំណុចទី2ទី1និងទី2មួយដែលយើងស្ដាប់ហើយកុំអល់ជឿទី2មិននឹងស្ដាប់យោនិសោមនសិការៈត្រូវធ្វើការត្រិះរិះពិចារណាឲ្យគ្រប់ជ្រុងជ្រោយហើយចាំជឿនៅការបកស្រាយរបស់ខ្ញុំករណីនេះនឹងកាលណាបើយើងធ្វើបានចំណុចទាំងពីរនឹងហើយសម្មាទិដ្ឋិគឺការកើតឡើងនៅក្នុងអក្សរសាស្ត្ររបស់យើងចឹងគឺឈានចូលមកដល់ការបកស្រាយនៅអាកំបាំងនៃពាក្យណា33តួត្រង់ចំណិចនៃអក្សរផអក្សរផនឹងគឺចូលមកដល់ពាក្យចូលមកដល់អីចូលមកដល់ឡាវីដេអូទីវីដេអូទីម៉ាំងវីដេអូទី17ហើយអញ្ចឹងគឺសូមអញ្ជើញចូលដើម្បីតាមដានទាំងអស់គ្នាតើពីយ៉ាងណាអក្សរផលមាននៅយ៉ាងណាតែសូមបញ្ជាក់ដែរថាបើយើងស្ដាប់តែមួយវីដេអូគឺមិនអាចនឹងយល់បានទេប្រូស្ដាប់ពីអក្សរកតាមដានពីអក្សរកមករហូតទៅចូលចិត្តបាននមោតស្សៈភគវតោអរហតោសមាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសមាសម្ពុទ្ធស្សៈនមោតស្សៈប
ភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំប្រកាសណោសូមអភិវន្ទបន្តកាយថ្វាយបង្គំអរហន្តសម្មាសម្ពុទ្ធព្រមទាំងប្រធាននិងព្រះអរិយសង្ឃដោយសេចក្តីគោរពសូមគោរពនមស្ការចំពោះប្រទេសជាប្រគុណប្រគុណម្ចាស់គ្រប់ប្រអង្គប្រទេសជាប្រគុណបណ្ដេខាងបណ្ឌិតអសរសាស្ត្រទាំងឡាយហើយនឹងអស់លោកណាជាសពរស់ទាំងឡាយដែលជាអ្នកជាច្បាស់នូវអសរសាស្ត្រទំនៀមទម្លាប់ប្រពៃណីជាងខ្ញុំប្រការណានោះសូមធ្វើនូវសេចក្តីអធិស្ឋានអំពីខ្ញុំប្រការណាផងហើយសូមពរមួយថាសូមជួយពិនិត្យនិងកែសម្រួលនូវវីដេអូរបស់ខ្ញុំប្រការណានេះក្រែងមានការលើសលោះខ្វះខាតឬក៏ថាប្រះចាកនូវប្រធានបទឬក៏ថាបង្វែរធ្វើឲ្យខុសអត្តន័យខ្លឹមសារយ៉ាងណានោះសូមជួយដាក់លេលាអសរប្រាប់នៅខាងក្រោមនេះផងដើម្បីខ្ញុំករណីធ្វើការកែសម្រួលនៅវីដេអូនេះឲ្យបានអស់ដើម្បីអភិវឌ្ឍនៃអសរសាស្ត្ររបស់យើងទាំងអស់គ្នាសូមអរគុណដល់ហើយគឺខ្មែរកែប្រតប៉ាំងតាម143វត្តគឺមានប្រមាណ3255អង្គដើម្បីយើងទូសិក្សាទាំងអស់គ្នាយើងពិបាកណាស់ក្នុងការជាវសិផលហើយក៏មិនសូវមានការអានផងយើងសម្បូរនៅទូរស័ព្ទដែរចូលមកដល់អសរផលជាបញ្ញាទី4ក្នុងវគ្គទី5ជាឧតចៈមានសំឡេងកើតត្រង់បបូមត់ជាឋានិតកោសៈអញ្ចឹងឋានិតកោសៈគឺកើតចេញមកអំពីអសរពផ្សំនឹងជើងហជាសិទ្ធិលកោសៈបានមកជាអសរផលជាឋានិតកោសៈវិញអញ្ចឹងខាងសំស្ក្រឹតនិងបាលីមានសំឡេងជាពនឹងហោជាបហបសំនឹងជើងហោអន្តបហសម្រាប់គ្រូបានទៅជាផយញ្ញណផជាសិទ្ធិជាឋានិតខោសៈជាឋានិតខោសៈវិញអញ្ចឹងគឺត្រង់នៃអសរផនឹងគឺជាពញ្ញណកំព្រាក៏មានពញ្ញណជួយពៀងក៏មានពញ្ញណដែលផ្សំជាមួយនឹងតូននៃអសរផ្សេងផ្សេងក៏មានហើយរក្សានូវសម្លេងដដែលដូចជាអូផរផោផរផោជាកិរិយាសព្ទអញ្ចឹងគឺយើងធ្វើដំណើរចូលតទីនោះតែម្ដងដើម្បីយើងបានស្ដាប់យល់នូវអាកំបាំងនៃពាញ្ញាទាំងអស់គ្នាសូមអបិទមានការអក្រួនតិចហ្នឹងទៅតោក្នុងលក្ខណៈនៃអសរសាស្ត្រអាកំបាំងនៃពាញ្ញាអសរផលផលផ្សំជាមួយនឹងអសរសំឡេងគឺនៅដដែលជាកិរិយាសព្ទពោលពាក្យមិនពិតកុហកពោលពាក្យមិនពិតកុហកឬជាកិរិយាវិសេសដែលមិនពិតកុហកមនុស្សផលមនុស្សផលសំដីផលនិយាយផលផលភ័យផលភ័យផលរហាច់ផលភ័យផលរហាច់រហាច់ក្រហមតាមតែរួចពីមកផលភូតភូតផលផលទាំងស្រុងដែលសັດតែផលវាសັດតែផលអានោះគឺពាក្យកំណាព្យវិញអញ្ចឹងយើងចូលដល់ទៅដល់លេងមនុស្សមេផលមនុស្សមេផលហ្នឹងឧបផលហ្នឹងក៏មានន័យថាម៉េច
មនុស្សមេផចេះតែកំតកំណាប់ពាក្យកំណាប់មនុស្សមេផចេះតែកំតផអោយគេស្ដាប់ផតោផតោត្រូវឡងចំណាប់ណផគេកាប់ឋានៈប្រុសតែផក្នុងវិជ្ជានុក្រមរបស់សម្ដេចសង្ឃដែលបានលើកឡើងនៅកំណាប់អក្លេនឥឡូវចូលមកដល់អសពផវិញ្ញាណផនេះតាមសោស័ព្ទនិយាយយើងអាចស្ដាប់នៃបានថាកុហកឬពាក្យមិនពិតផផរផនឹងសរសេរផកុហកនឹងត្រូវមានត្រូវមានអសរមានន័យថាពីមុនបរទេសគេផឆោបោកយើងឲ្យយល់ច្រឡំថាមរតកអាចារ្យទាំងអស់ជាមរតករបស់សាសនាជាមរតកសាសនានឹងគេផោយើងសាសនាជាមានប្រមាញ់សាសនាពុទ្ធសាសនាអញ្ចឹងពេលនេះយើងចប់ជឿហើយដោយមិនតន់បានពិចារណាឆ្វេងយល់ប្រមានណាក់តរឿងមានណាក់បនាំរឿងចេញមកខាងក្រៅហើយដល់បានអត់ឯនឹងពីដើមយើងយល់ថាប្រាសាទដែលមាននៅក្នុងប្រទេសកម្ពុជាប្រមាណ1000ប្រាសាទនេះគឺជាមរតកអាចារ្យរបស់ពុទ្ធរបស់សាសនាប្រមាញ់សាសនាពុទ្ធសាសនាតែជាសាសនាកាលណាបើយើងនិយាយអំពីត្រឹមសាសនាវាមានតាក់តងទៅដល់ជាតិទេមិនមែនទៅតាក់តងទៅដល់មរតករបស់ជាតិទេឥឡូវយើងធ្វើដំណើរចូលទៅដើម្បីយើងស្ដាប់ទាំងអស់គ្នាតើយោបល់ការនាំរឿងចេញមកប្រាប់ការនាំរឿងរបស់បរទេសមកប្រាប់យើងជាកូនខ្មែរហេតុអីបានជារឿងរបស់យើងបរទេសគេមកប្រាប់យើងវិញតែជារបស់នេះជារបស់សាសនាអញ្ចឹងសម្រាប់យើងជាកូនខ្មែរគឺយើងដឹងច្បាស់ជាងគេដឹងច្បាស់ជាងបរទេសណាអញ្ចឹងគឺមិនមែនខ្ញុំមិនអាចជាអ្នកដឹងទេគឺនិយាយទៅតាមសេចក្តីដែលអ្នកក្រៀមច្បងកតារៀបរៀងបកស្រាយក្នុងអត្ថន័យហ្នឹងណានឹងសូមបញ្ជាក់តាខ្ញុំមកករណីពិចារណាទីការហ្នឹងយល់ច្បាស់មិនជឿបរទេសមិនមែនទេគឺចង់និយាយថាអ្នកប្រាជ្ញខ្មែរយើងគេចាប់ជឿហើយគេចាប់ជឿហើយបើគេចាប់ជឿបានសេចក្តីតែគេរកឃើញព្រោះមានអក្សរតមើលនោះកាលណាបើដាច់ត្រូវតអញ្ចឹងគឺដាច់ពីអក្សរខរហូតមកនឹងមកដល់អក្សរតបានគេនាំតនាំរឿងនឹងចេញមកតតឲ្យចាប់ជាមួយនឹងរឿងបច្ចុប្បន្នបច្ចុប្បន្នគឺកូនអ្នកនេះឯងកាលណាបើសិក្សារៀនសូត្រស្រាវជ្រាវបានយល់ដឹងហើយគឺចាប់ជឿបរទេសស្វែងយល់ដោយខ្លួនឯងរឿងនេះវិញអញ្ចឹងគឺសារជាថ្មីម្ដងទៀតពីមុនបរទេសគេឆោបបោកយើងឲ្យយល់ច្រឡំថាមរតកអាចារ្យទាំងអស់ជាមរតករបស់សាសនាពេលនេះយើងចប់ជឿដោយមិនតាន់បានពិចារណាឆ្វេងយល់ប្រោះមានអ្នកតរឿងមានអ្នកបនាំរឿងចេញមកខាងក្រៅហើយបើបរទេសចង់ផតទៅទៀតត្រូវទុកឲ្យកូននេះពិចារណាសិនបើសមតាមហេតុ
សូមជឿតាមក្រោយបើសំតាមហេតុសូមជឿតាមក្រោយមិនមែនចិត្តជឿតមូលតមូលទេដូចជាខ្ញុំករណាបានលើកឡើងចឹងប្រណាមានប្រភពព្រះអង្គទ្រង់សម្ដែងជាមួយនឹងភិក្ខុជាសាវកធម្មនាលភិក្ខុទាំងឡាយបើចង់ឲ្យសម្មាទិដ្ឋិកើតឡើងគឺត្រូវប្រកបទៅដោយបច្ច័យ2ប្រការបច្ច័យទី1គឺបរតោឃោសៈកូនអ្នកទាំងឡាយត្រូវឧស្សាហ៍ស្ដាប់ត្រូវឧស្សាហ៍អានត្រូវឧស្សាហ៍ទន្ទេញសិក្សារៀនសូត្រនៅប្រវត្តិរបស់ខ្លួនឲ្យចេះពិតប្រាកដកាលណាបើយើងសិក្សារៀនសូត្រយល់ដឹងស្ដាប់បានឮច្បាស់ហើយសូមកូនអ្នកទាំងឡាយកុំអាលជឿកុំជឿឲ្យសោះសំអាងនៅលើក្បួននេះត្រូវក្បួននោះខុសក្បួននេះល្អក្បួននេះល្អដល់ណាក់នេះណាក់នេះប្រាច់ណាក់នោះមិនប្រាច់សូមកុំអាលជឿអានេះគឺជាបរតោឃោសៈវាមានដូចជាកម្រិតមុខពីរជាងជួនកាលនិយាយខុសប៉ុន្តែសំហេតុសំផលយើងក៏ជឿទៅអ្វីដែលសំហេតុសំផលមកពីគំនិតប្រាជ្ញារបស់យើងគិតវាមិនដល់អញ្ចឹងគឺត្រូវគិតឲ្យវាច្បាស់ប្រយ័ត្នត្រូវរឿងខុសនាកលែងបន្លំខុសនាភូតភោកុហកបោកមិនចោតបោកប្រាស់គ្រប់បែបសពយ៉ាងយើងជឿទៅវាឡងខ្លួនខូចខាត់ប្រយោជន៍របស់យើងអញ្ចឹងពេលដែលយើងអានយើងសិក្សាយើងទន្ទឹងចាំហើយយើងត្រូវត្រេះរិះពិចារណាចូលមកដល់បច្ច័យទី2គឺយោនិសោមនសិការៈយកមកទុកក្នុងចិត្តដើម្បីយកសេចក្តីនីមួយនីមួយយកមកត្រេះរិះពិចារណារកហេតុផលបើសិនបើបរទេសគេនិយាយសំហេតុផលជាមួយនឹងរូបភាពយើងនឹងអាចធ្វើការជឿបានហើយយើងអាចធ្វើការជឿបានតែបើគេនិយាយមិនសំហេតុផលទេគូនអ្នកទាំងឡាយធ្វើការត្រេះរិះពិចារណាបន្តទៀតអានឹងទៅយើងយល់បានណោមិនចេះគឺថាទុកឲ្យគូនអ្នកនឹងពិចារណាសិនបើសំហេតុផលចាំយើងជឿណោអញ្ចឹងគេថាបើបរទេសចង់តចង់ផោតទៅទៀតត្រូវទុកឲ្យកូននាងពិចារណាសិនបើសំតាមហេតុសឹមជឿតាមក្រោយបើសំតាមហេតុសឹមជឿតាមក្រោយក៏មិនយឺតពេលដែរខ្លួនជាប្រមុខជាប្រភពដើមនៃព្រហ្មញ្ញសាសនាទីបំផុតបានត្រឹមមកសុំចម្លងប្លង់សំណង់ប្រាសាទអង្គរចែងពីគំនិតកូនខ្មែរទៅវិញតើវាសមហេតុផលដែរឬទេណែអាឡាលលៀនប្រាសាទអង្គរទាំងឡាយដែលជាមរតករបស់ខ្មែរហ្នឹងយើងពិចារណាមើលតើរបស់អត់ទាំងហ្នឹងវាជាព្រហ្មញ្ញសាសនាឬក៏ជាអាកំបាំងនៃគេដំណើរមរតករបស់ខ្មែរតាមចឹងគឺយើងធ្វើការត្រេះរិះពិចារណាទាំងអស់គ្នាពីដើមមកនមណាក៏យល់ថាអញ្ចឹងដែរគឺប្របាទជ័យវរ្ម័នទី2កសាងប្រាសាទអង្គរនឹងគឺដើម្បីឧទ្ទិសនៅព្រហ្មញ្ញសាសនាតែបើធៀបពុទ្ធោយើងមើលតាមរូបភាពនោះគឺជាមិនមែនព្រហ្មញ្ញសាសនាទេរូបភាពគឺសុទ្ធតែជាអ្នកតស៊ូផ្នែកខាងបរិណភាពទឹកដីទាំងអស់តែអ្នកតស៊ូបរណភាពទឹកដីធ្វើសង្គ្រាមគ្រប់ប្រទេសមានសង្គ្រាមចាំសង្គ្រាមមានគ្រប់បែបសពយ៉ាងនៅក្នុងនោះហើយនេះយើងធ្វើការត្រេះរិះពិចារណាទាំងអស់គ្នាមើលនៅក្នុងសញ្ញាខលបើយើងហើយកូនខ្មែរយើងរាប់សតវត្សមកហើយយើងដែលយើងមិនដឹងទៅឃើញទៅស្នាមអង្គរស្នាមរឿងនេះរឿងនោះរឿងគោស្មត់ទឹកដោះយ៉ាងនេះយ៉ាងនោះយ៉ាងនេះយ៉ាងនេះ
ចែងចោះទាំងគឺយើងធ្វើការត្រិះរិះពិចារណាហើយចាំជឿអ្វីអ្វីក៏ដោយផ្នែកខាងពុទ្ធសាសនាក៏ដោយយើងជាអ្នកកាន់ពុទ្ធសាសនាយើងត្រូវសិក្សាតាមព្រះពុទ្ធសាសនាប៉ុន្តែយើងត្រូវត្រិះរិះពិចារណានៅសេចក្តីនីមួយនីមួយដែលអ្នកប្រាជ្ញខ្ញាយសេចក្តីនៃព្រះពុទ្ធនោះចេញមិនតែមកអត្តអត្តកថាមិនមែនអត្តកថាអត្តកថានោះវាល្អហើយមកតែជាសពោទូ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 អ្នកចេញមកអ្នកចេះចំណេះដឹងទូទៅនេះតែយើងអានត្រូវតែអានសិក្សាត្រូវតែសិក្សាយកតម្រាប់យកតាមសពោគេត្រូវតែយកប៉ុន្តែអានចប់សិក្សាចប់ត្រូវត្រិះរិះពិចារណាកុំជឿកុំយកទាំងមូលអញ្ចឹងគឺសមាធិកើតឡើងបានត្រង់ចំណិចដែលយើងអានរួចហើយស្ដាប់បានហើយយកត្រិះរិះពិចារណាឃើញថាវាសមស្របសូមនិមន្តនឹងអញ្ជើញជឿតាមក្រោយនឹងជឿតាមក្រោយបាទអញ្ចឹងគឺក្នុងការលើកឡើងនៃពាក្យថាផលនេះគឺចង់និយាយអំពីការផលពីខាងដើមនោះមកអញ្ចឹងគឺផលបានសេចក្តីតកុហកកុហកហ្នឹងបើយើងគិតមកតើមានប្រកបទៅដោយអង្គ4ណាយើងជាកូនអ្នកទាំងឡាយគឺយើងត្រូវតែពិចារណាកករណោរបស់យើងត្រូវកាន់នៅចប់នៅថប4ហ្នឹងកុំប៉ះកុំពៀតមានគ្នាអញ្ចឹងគាត់ថាទី1កុំនិយាយកុហកទី2កុំនិយាយចាក់ដោតដល់អ្នកដទៃបើឃើញគេល្អគឺយើងជួយត្រេកអរបើឃើញគេមានបានគឺយើងជួយសាទរបើឃើញគេត្រឹមត្រូវគឺយើងចូលរួមការត្រឹមត្រូវជាមួយគ្នាកុំច្រណែនកុំឈ្នានីកុំវាបៀនកុំនិយាយពាក្យត្រកោះបោកបោកកុំជេរប្រតិកដាក់គ្នាបើមានរឿងអ្វីទៅកើតឡើងគឺយើងត្រូវហៅគ្នានិយាយគ្នាបានកុំជេរប្រយោលនៅគ្រប់បែបសពយ៉ាងនៅក្នុងទីនោះដល់ទី4គឺកុំនិយាយពាក្យឥតប្រយោជន៍ប្រសិនបើយើងនិយាយពាក្យឥតប្រយោជន៍មិនចរិតនឹងទំពាស៊ីនៅជីវិតរបស់យើងបន្តិចម្ដងមកនេះម្ដងមកអំពីយើងទុកឲ្យពេលវេលាកន្លងទៅទៅណាបញ្ចេញគឺតាំងចំណិចឲ្យដឹកជំករណាលើកឡើងយកនោះត្រង់អក្សរផលនេះយកមកអញ្ចឹងគឺវីដេអូនេះមិនមានច្រើនទេគឺសូមស្លេះត្រឹមនឹងសូមបញ្ចប់នៅត្រឹមតែអក្សរផលបានន័យថាកុហកពុតផលបរទេសនាំរឿងមិនពុតយកមកបញ្ចោតអញ្ចឹងគឺនៅកម្ពុជាក្រុមយើងក៏ដូចគ្នាក៏ដូចគ្នាអញ្ចឹងគឺសូមបញ្ចប់សូមប្រគិនពរនិងជូនពរដល់មិត្តអ្នកស្ដាប់នៅក្នុង Facebook ពេលនេះក្តីស្ដាប់នៅពេលក្រោយក្តីគឺទៅសូមឲ្យបានទទួលនៅសេចក្តីសុខនិងសេចក្តីចម្រើនអ្នកធ្វើស្រែចម្ការធ្វើឲ្យអាតាមានផលកំពោះពេលស្រូវបានផលគឺលុកបានថ្លៃមានទីផ្សារអ្នកធ្វើចម្ការឲ្យមានអតិថិជនច្រើនទទួលនៅដំណាំហើយអ្នករកស៊ីផ្សេងផ្សេងដូចជាការផ្សព្វផ្សាយការប្រកបរបររកស៊ីផ្សព្វផ្សាយផ្នែកខាងវប្បធម៌ផ្នែកខាងវប្បធម៌ជាពិសេសគឺបងប្អូននេះហើយផ្នែកខាងលក្ខណៈផ្សាយវប្បធម៌ដូចជាអាវកន្សែងឬក៏ថាអាវគោលក្ខណៈកន្សែងអាវប៉ាក់សរងកម្មាតែគឺយើងត្រូវគិតដែរតើអាវនេះយើងត្រូវប៉ះក្នុងរឿងអីមួយគឺយើងសម្រាប់ប៉ះក្នុងពិធីការជប់លៀងមួយគឺយើងសម្រាប់ប៉ះនៅក្នុងពិធីបន់ទៅវត្តមួយទៀតគឺសម្រាប់យើងប៉ះសម្រាប់ងូតទឹកតែបន្តគឺសម្រាប់នោតាណាអញ្ចឹងយើងមិនអាចផ្លាស់ប្ដូរច្បាប់គ្នាបានទេទៅវត្តអាកោតវត្តអាចយកទៅវិធីជប់លៀងបានប៉ុន្តែអាកោជប់លៀងមិនអាចយកទៅវត្តបានទេអាកោនោតា
ើងដឹងតែនៅតាតវត្តយើងដឹងតែនៅវត្តហើយនេះគឺសូមអរគុណដល់បងប្អូនគ្រប់មជ្ឈដ្ឋានទាំងអស់ដែលជួយផ្សព្វផ្សាយនៅវប្បធម៌ពីដើមឡើយគឺខ្មែរយើងមិនមានទេអញ្ចឹងគឺបច្ចុប្បន្នហ្នឹងផ្នែកខាងថាយុវតីហ្នឹងគឺធ្វើអន្តរណាព្រែកអរីគ្រាជូនពស្មារតីកំពុងកពស់ប៉ុន្តែនៅសល់ឡើយផ្នែកខាងយាយយាយនៅយាយយាយតាតាហ្នឹងដូចជាកបារឹងដែរណាដល់ឡែកគឺវត្តអូត្រាំទិញអុយទៅទៅគ្រប់តាតាមណាអោ2-3យាយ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 មិនបានទិញទេយាយយាយមិនមានរៀបចំខ្លះប៉ុន្តែក្រោយនេះគឺមិនមានទិញទេប៉ុន្តែខ្លួនកាត់មណាមណាគឺសិតតែមានតែអុយប៉ាក់គឺមិនព្រមប៉ាក់តែសូមអធិស្ឋានដែរណាហើយសូមអរគុណបងប្អូនខំប្រឹងឡើងប៉ុន្តែអ្វីអ្វីក៏ដោយគឺធ្វើកុំអុយប៉ះប៉ល់ទៅដោយច្បាប់នៃការរណោប្រទេសជាតិដើម្បីយើងធ្វើបានយូរសូមអរគុណទុក្ខបតាចនិទុក្ខបយបតាចនិភយាសោកបតាចនិសោកាហន្តសាពេបិបាណៃណោកុសលផលបានអត់ទៅនឹងហើយគឺសូមឧទ្ទិសជូនទៅដល់ញោមប្រុសសូមបានទទួលនូវសេចក្តីសុខនិងសេចក្តីចម្រើនរួចចាកអំពីទុក្ខទោសគ្រោះថ្នាក់ផងទាំងឡាយនឹងជីដូនជីតាញាតិកាទាំង7សម្ដានអតីតប្រឧបជាប្រមន្ត្រីសង្ខេតគ្រប់កលៈសម័យទាំងអស់ហើយនឹងសូមជូនពរដល់ញោមស្រីដែលកំពុងតររៀនមានជីវិតសូមឲ្យមានសុខភាពល្អជាមលប់កូនចៅតរៀងតូវសូមអនុមោទនីសាធុសាធុសាធុ